មើលពីក្រោយសំអស់ចាបែរមកចំដោយដួងតារាពីកញ្ញាមេតាឲ្យបងសុំថតមួយពណ៌ក្រហមរលំថ្លាដោយត្រាចំពះចំអរាសូសំវាចាពីរួលងអារម្មណ៍បងថតហើយរៀបចំខ្លួនមេតាអូនញញឹមពិតជាល្អគ្មានគេព្រមព្រលឹងនាងអូឡោណាស្រីបងថតហើយរៀបចំខ្លួនមេតាអូនញញឹមពិតជាល្អគ្មានគេព្រមព្រលឹងនាងអូឡោណាស្រីអូខ្លាំងណាស់ដូចជាកញ្ញាឯងនោះណារ៉ាក៏សុំខ្មាស់រូបធរល្អច្បាស់ណាស់ល្អណាស់ជឿនាងតែនាងពេញចិត្តទេតើចង់ធរបែបណានាងចង់ធរបែបណាយេយេបងធរឲ្យរៀបចំខ្លួនមេតាអូនធរយើងពិតជាល្អគ្មានទេព្រឹមប្រលឹងនាងល្អល្អណាស់ស្រីរៀបចំខ្លួនមេតាអូនញញឹមពិតជាល្អគ្មានគេព្រមប្រលឹងនាងអឡោណាស្រីពិតជាសម្រាប់អាយល្អផ្លែល្អលើអពុនារីប៉ុន្តែបើតាមការពិតរូបធម៌នៅចាញ់រូបសម្រាប់នាងនាងល្អមកដូបរៀងសំនៀងក៏ផ្អែមពីរូតំណាល្អសំទាំងអូនមានអ្វីត្រឹមបានឡើយ